ប៉ាឡោអុកញ៉ាដួងឆាយទូរវល់យ៉ាងណាក៏នៅតែឆ្លៀតពេលនាំកូនកូនមកញ៉ាំបាយជុំគ្នានិងគេងលេងជាមួយនឹងថែមទាំងមានរឿងមួយចង់ប្រាប់ឲ្យមហាជនបានដឹងទៀតថាបងប្អូនជាទីគោរពរាប់អានបើនៅពេលថ្មីថ្មីនេះលោកអុកញ៉ាដួងឆាយព្រមទាំងលោកជំទាវដេតម៉ារីណាហើយបីដូចជាមានភាពវិជ្ជមានខ្លាំង បាទទោះបីជាលោកជំទាវដេតម៉ារីណានៅពេលថ្មីថ្មីនេះលោកស្រីបានប្រកាសនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ថាបាទអ្នកទាំងពីរបានលែងលះគ្នាក៏ដោយប៉ុន្តែភាពវិជ្ជមានរបស់លោកអុកញ៉ាឌួងឆៃបើមិនទោះពីមានទំនាក់ទំនងល្អជាមួយនឹងកូនកូនហើយលោកអុកញ៉ាហាក់បីដូចជាមិនចង់ទៅណាឆ្ងាយអំពីអតីតភរិយារបស់លោកឡើយ នៅពេលថ្មីថ្មីលោកក៏បានបង្ហាញក៏ដូចជាបង្ហោះសារជាបន្តបន្ទាប់បើនៅលើបណ្ដាញទំនាក់ទំនងសង្គមមួយរយៈចុងក្រោយនេះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងឡៃរឿងរ៉ាវប្រិយមិត្តជាច្រើនបានជ្រាបនិងដឹងហើយបើកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2020មហាជនជាច្រើនមានការផ្ញើផ្អើលជាខ្លាំងសឹងតែមិនគួរឲ្យជឿនឹងសកម្មភាព បានលើកសមានមកដល់ក្រោយពីភារយាលោកអុកញ៉ាឌួងឆៃលោកបានប្រកាសនៅក្នុង Facebook របស់ខ្លួនក្តែងក្តែងថារូបគាត់នឹងអុកញ៉ាឌួងឆៃបានព្រមព្រៀងគ្នាលែងលះគ្នាហើយចាស់ស្ដែងទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយក៏អុកញ៉ាឌួងឆៃមិនបានតបអ្វីទាំងអស់ហើយក៏នៅតែធ្វើជាប៉ាប៉ាដល់ល្អដោយតែងតែជួបកូនកូនទាំងបីនាក់ ជាញឹកញាប់ដើម្បីផ្ដល់ភាពកក់ក្ដៅនិងស្នាមញញឹមជាកដោបាននឹងនាំពួកគេទៅញ៉ាំបាយជុំគ្នាថែមទៀតផងនៅមិនទាន់អស់ទេលោកមកដល់យប់ត្រីថ្ងៃទី13ខែមករាឆ្នាំ2021នេះចំថ្ងៃសិលគេឃើញអុកញ៉ាឌួងឆៃបាននាំកូនមកញ៉ាំមហាជុំគ្នាទៀតហើយព្រមទាំងភ្ជាប់សារដ៏មានអត្ថន័យប្រមាណម៉ាត់ថាថ្ងៃសិលនាំកូនកូនមកហូបបាយនិងគេងលេងជាមួយនឹងកូនកូន យុវរាត្រីនេះបាទថ្ងៃព្រឹកស្អែកមានកិច្ចការងារសំខាន់ដើម្បីដោះស្រាយហើយខ្ញុំសង្ឃឹមនឹងជួយជាក់ថាការពិតនឹងមាននៅលើលោកនេះស្នាមញញឹមរបស់កូនកូនគឺជាសេចក្តីសុខរបស់ប៉ាម្ដាយគ្រប់រូបគ្រួសារដែលមានសុភមង្គលគឺការចេញអំពីការយោគយល់អធ្យាស្រ័យអនុគ្រោះអត់ឱនឲ្យគ្នា และบางสอบกรุบแบบยางจีพีเซอารมณ์หนึ่งสิกดสอกสบายตัวครวนดับใบโกนโกนหนึ่งโชว์เลือกโกลกาสมรบสมรวลโรคจมนอยกันดารวมเนียดอสไรเติบบรรจบรอปัญหาโดยซ้อนเตวิธีบานหนึ่งซ้อนเตเพียบานบาการเลือกลางระบบโลกอกญาดวงชายแบบนี้ทั่วมหาชนจิตรานเวียนกาพยาบาลหนึ่งบาสงคมถ่าอัตเตนีนึกนงการเลือกลางระบบโลกอกญา អាចនឹងមានការជឿនានឹងត្រូវរើគ្នាវិញជាមួយនឹងលោកជំទាវដេតម៉ារីណាពីព្រោះថាអ្នកទាំងពីរបានសាងសុភមង្គលបាទជាមួយនឹងគ្នាអស់រយៈពេលជាច្រើនឆ្នាំមកហើយរហូតបានសល់នៅចំណងដៃអាពាហ៍ពិពាហ៍គឺកូនប្រុសស្រីទាំងបីនាក់ដែលគួរឲ្យស្រឡាញ់សិតតែជាភ្នែកញញួងដែលត្រូវការលោកប៉ាអ្នកម៉ាក់នៅជុំគ្នានោះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe នឹងឡាយ